មានជំងឺនៅជាប់ខ្លួនថ្ងៃមួយគាត់បានឈ្នះឆ្នោតជាតិបានលុយរាប់លានដុល្លារគាត់បានទិញផ្ទះវីឡាឡាននិងសត្វចិញ្ចឹមជាច្រើនមួយខែក្រោយមកគាត់បានស្លាប់នៅផ្ទះរបស់គាត់ពេលម៉ោង 12 PM មានមនុស្ស3នាក់នៅកន្លែងកើតហេតុជានេះជាមិត្តដ៏ល្អរបស់គាត់បន្តែងតែមានបញ្ហាជាមួយប៉ូលីសសួនជាមេចុងភៅបន្តែងតែសួនរងអំពីការចំណាយបន្ថែមតែរហូតចេះតែប្រកែកណារីជាមិត្តស្រីរបស់គាត់ពួកគាត់តែងតែដើរលេងក្រោយពេលគាត់ឈ្នះឆ្នោតយានីខ្ញុំបានហៅទឹកនៅអាងហៅទឹកនៅម៉ោង 11 PM សួននៅម៉ោង 11:40 PM ខ្ញុំកំពុងចម្អិនអាហារណារីខ្ញុំបានប្រឡែងលេងជាមួយគាត់នៅដំបូលផ្ទះ10នាទីមុនពេលគាត់ស្លាប់តើនរណាជាគិតបងកុំភ្លេច subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា